ប់វីដេអូនេះខ្ញុំនឹងធ្វើការបំបែកនៅ GAN 8 star GAN 8 star នេះវាមានរយៈពេល1ឆ្នាំនេះយើងចូល line នេះមកអូខេនេះដាក់ចូលមកនេះតែ GAN ខ្ញុំប្រើបានខ្លះហើយណាហើយយើងបំបែកយកសូលក្រូចមួយគ្រាប់ប៉ុន្តែខ្ញុំមិនដឹងនឹងសូលល្អមិនល្អទេហើយឥឡូវយើងដាក់លេខកូដចូលconfirm មកវានឹងបានកានបើវានឹងបាននៅសូលក្រូចមួយប៉ុន្តែនៅក្នុងកំភ្លើងមានសូលមួយគ្រាប់ដែរណាចេះយកប្របាយមកបានសូលពណ៌ស្វាយមួយដែរអូខេនេះបានកាត85កាត់ឯបាន168លេខហុងស៊ុយទេកាត168ឲ្យកាត់ស្វាយចាំមើលកាត់មើលសូលបានអត់ចូលយកសូលចឹងខាត់យើងមានខ្លះទៀតចឹងយើងធ្វើការនេះដើម្បីយកសូលលឿង50បានសូលលឿងមួយពីរយជាងខ្ញុំមានសូលទឹកក្រូចពី3គ្រាប់ដែរតែគាត់ថាសូលលើពោះអត់ឡនេះអាសូលបានមកមិនមើលទៅមានអីបុកហ្នឹងបានបុកអម50ហ្នឹងប៉ុន្តែមើលទៅដូចអន់ដែរសិតក្រូចនេះសូលអាចាស់របស់ខ្ញុំចាញ់អាចាស់ផងនិយាយទៅមើលថ្មីអត់មានអីបុកទេអាចាស់នេះបានបុកទុកអាអ៊ីនធឺម៉ាស៊ីនេះបាន 23% ដែរអានេះអត់ទៅទេមកចាញ់ចាស់មែនសូនបាញ់ចាញ់យេឡូប៉ុន្តែនេះបាញ់ចាញ់ហ្វ្រ៉ុកអាហ្វ្រ៉ុកបាក់មើលបូក AP បូក Gun Speed 8អានេះតែ5ហ្នឹងអត់ចាញ់ចាស់មែនអញ្ចឹងប្របាយ Gun 8 star មួយសូលអត់បានណៃអត់មានណៃអីសោះយ៉ាប់មើលមកហើយដល់ជាងទុកបាញ់ឡជាងចាចាស់ដាច់មែនហ្នឹងហើយនេះសូលលឿងខ្ញុំមានប្រហែលគ្រាប់ដែរខ្ញុំមានសូលទៅក្រូច2គ្រាប់ប៉ុន្តែចង់និយាយថាខ្ញុំអត់មាន experienceនេះសូលក្រូចនេះអាពណ៌នេះបានចាញ់ស្អាតស្អាតតែអត់មានបុកអីទេនេះអានេះក៏ស្អាតដែរតែវាមានបុកអីពណ៌អាសូលឡឡអញ្ចឹងអូខេឥឡូវអាសូលមានខ្ញុំប្រាប់អាចាស់វិញដែរបងប្អូនប្រហែលថ្មីមើលទៅអត់ល្អផងប្របាយបាន07ពណ៌ហើយប្រើអានេះមានប្រាប់អាចាស់ដែរខ្ញុំស្អប់អា frog អីនោះវាបាញ់មកវាបាំងកណ្ដុងមើលឃើញឥឡូវបាន yellow អត់ចាំ frog ផងចិត្តបិទកណ្ដុងចោលហ្មងប្រាប់អាចាស់វិញល្អជាងមើលទៅសូលលឿងក៏មានឯបុកដែរអាសូលចុងចុងហ្នឹងពណ៌អាសូលល្អល្អហ្នឹងវាពិបាកដែរវាអត់មានបុកអីប៉ុន្តែគាត់ថាវាបាញ់ចេញទៅបាញ់ចេញផ្លែកពីគេអញ្ចឹងណាតែបើឲ្យបុកអីអត់មានបុកទេពណ៌ហ្នឹងយ៉ាប់ហ្មងជម្រើសចុងក្រោយមានតែអាសូលចាស់មួយវិញសាំហ្មងអូខេប្រើចាស់ហ្មងអាសូលឡងបានណនេះខ្ញុំដាក់លឿងមួយគ្រាប់ឥឡូវមានអេសពីរៀនខ្លះដែរបើធ្វើការអាប់ដេតអានេះយកឲ្យសតធីងរ៉ែងក៏បានឆ្ងាយតិចបាញ់បានស្រួលបើទៅចឹងអាប់ដេតសូលអត់ប្រយោជន៍ចោលអស់មកអូខេដាក់អេសពីរៀនចូលអស់ផ្លាប់
ở bàn sập thỉnh đèn ở đó bố các tôi chào điện mở đèn là nó tục ra buồn là nó tục từ ấy đã cho nó không đó bị đặc đi à nó mình chồng họ đau tiền thứ gì mình đưa người ta này nghe vô số lực lượng nè nhưng mà ra số có ai thế nè tục cháu là nay mà rồi mình ai thêm mấy lên thế mình chẳng ấy à, lối lên tạm à, lối mình lối lên tạm mình lối bạch mã thì mình xin đấy nữa hero nữa ai thêm mẹ bạn nữa ai ta solo mình một crop mà solo mình pvp crop lo bạn ok nữa thì sắp ra cam để số mình là phần nâng này hay nhóm sẽ không làm việc bàn lo là vì tao chạy bàn sau được chút chứ giảm dây tao nhóm về chẳng hề và bài nó ăn chẳng là chạm vào nhóm phòng lần chắc ăn bài tổng cảm mà làm anh lên bài em đó là sẽ lại cái này ok nữa thì con bye bye.